្គមជំរាបសួរពុកម៉ែបងប្អូនប្រជាពលរដ្ឋខ្មែរនិងទស្សនិកជនដែលតែងតែតាមដានការផ្សាយរបស់ Google Bot TV ថ្ងៃនេះនឹងខ្ញុំសូមបង្ហាញពីទស្សនីយភាពដ៏ស្រស់សុភីរបស់ស្រីសួរអប្សរានិងបញ្ចុះអត្តន័យពាក្យថាអប្សរាជូនទៅកាន់បងប្អូននៅបានដឹងទាំងអស់គ្នាបើយោងតាមវចនានុក្រមខ្មែររៀបរៀងដោយសម្ដេចសង្ឃរាជជួនណាតដែលបានបោះពុម្ពផ្សាយដោយវិទ្យាស្ថានពុទ្ធសាសនបណ្ឌិត្យបានដឹងថាអប្សរាដូចគ្នានឹងអជ្ជរាស្រីអប្សរាពាក្យដើមគឺអប្សរមកពីពាក្យសំស្ក្រឹតអប្សរសឬអប្សរាអែបល័យថាអជ្ជរាដែលមានន័យថាស្រីមានសម្បល់ថ្លាស្រស់ផូផង់ឬស្រីមានមុខថ្លាស្រស់បំព្រងក្នុងការនិយមរបស់ខ្មែរអប្សរាគឺស្រីសួរស្រីអប្សរស្រីទេពអប្សរនាងអប្សរជាមួយគ្នានេះដែរកាលសម័យនោះសម្ដេចសង្ឃរាជជួនណាតបានលើកឡើងថាតាមសេចក្តីដំណាលក្នុងគម្ពីរប្រម៉ាញ់ថាស្រីសួរមួយពួកដែលផុសឡើងអំពីទឹកក្នុងការដែលគោទឹកអម្រឹតប៉ុន្តែការដំណើរក្នុងគម្ពីរប្រម៉ាញ់នេះត្រូវបានសម្ដេចសង្ឃរាជជួនណាតបដិសេធអប្សរាឬស្រីសួរត្រូវបានបុព្វបុរសខ្មែរឆ្លាក់លើសិលានៃប្រាង្គប្រាសាទជាច្រើនពិសេសប្រាសាទអង្គរវត្តដែលមានរូបអប្សរារាប់ពាន់ក្នុងសន្តានខុសប្លែកពីគ្នារូបអប្សរាតែងតែមានទឹកមុខញញឹមស្ងប់ឥតទុកកង្វល់និងមានកាយវិការទន់ភ្លន់ល្វត់ល្វន់រេរាំហាក់ដូចជារបាំសួរ